សួស្តីអ្នកគ្នាខ្ញុំរាថ្ងៃនេះមកកាច់ជីនាងវងឬក៏ជីស្ងោរជ្រក់អូឆ្ងាញ់ណាស់បានសាច់គោជីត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 បើកលាំងបើកលៀន បាទហើយបន្ទាប់ពីយើងកាច់រួចហើយយើងបើកទ្វាររបងដើម្បីរកទីតាំងដែលដាំហើយទីតាំងដែលដាំហ្នឹងគឺស្រឡះអត់មានរញ៉េរញ៉ៃមានស្មៅមានវល្លិមានអីអូអង្គទ្រុកដុះអត់ល្អទេហ្នឹងហើយវាប៉ះពាល់ទៅដល់ដង្ហើមរបស់វា ហ្នឹងហើយមានដាំគ្រាប់ដាំអីទេអានេះបើយើងកាច់យកទៅហាវាស្ងួតយកគ្រាប់ដូចទៅព្រុសទៅអីក៏ក៏មួយយ៉ាងដែរហ្នឹងតែយើងនេះយើងយើងដោតហ្នឹងហើយហើយយើងមានទីតាំងហើយកន្លែងនេះគឺថាឲ្យគាត់ជីកដាំម្ទេសហើយខ្ញុំអត់ទេឃើញស្រឡះចាំការទៀតកាច់មកហើយដាក់ពឹបពឹបពឹបហើយទៅជីកទីកន្លែងណាផ្សេងមែនទេហើយឲ្យមកចាំគិតទៀតតែដាំណាដាំដាំហើយហើយដើមជីនាងវងនេះគឺថាឬក៏ជីស្ងោរជ្រក់នេះអ្វីសំខាន់គឺទឹកអូស្រឡាញ់ទឹកណាស់ហ្នឹងហើយស្រឡាញ់មែនតើព្រោះដាក់ទឹកក៏ស្លុកវាដល់ល្អខ្ចីលហកបាទបាទមានតែប៉ុណ្្នឹងឯងពីខ្ញុំតារាសូមអរគុណនិងសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកកុំភ្លេចស្រោចដំណាំទៅលើរុក្ខ